មកហើយក្រោមការខិតខំប្រឹងប្រែងរបស់បងប្អូនទាំងអស់គ្នាហើយយើងត្រូវយកសមត្ថភាពដែលយើងបានសន្សំរយៈពេល12ឆ្នាំមកបញ្ចេញត្រឹមតែរយៈពេល2ថ្ងៃលោកគ្រូមានវាសនាបានស្គាល់និងបានបង្រៀនអ្នកទាំងអស់គ្នាលោកគ្រូពិតជាមានមោទនភាពនិងមានសេចក្តីរំភើបជាខ្លាំងបើទោះបីជាការបង្រៀនរបស់លោកគ្រូมันបានល្អ 100% ក៏ដោយតែវាជាការបង្រៀនដែលចេញពីទឹកចិត្តរបស់គ្រូម្នាក់នេះក៏ដូចជាលោកគ្រូអ្នកគ្រូផ្សេងផ្សេងទៀតផងដែរតាមនាមលោកគ្រូតំណាងឲ្យទឹកចិត្តគ្រូបង្រៀនទាំងអស់ចំពោះសិស្សលោកគ្រូសូមជូនពរសិស្សានុសិស្សទាំងអស់ឲ្យទទួលបាននូវជោគជ័យគ្រប់គ្នាហើយសូមប្រកបទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈកុំបីឃ្លៀងឃ្លាតឡើយដើម្បីភ្ជាប់និស័យក៏ដូចជាសម្ដែងនូវទឹកចិត្តស្រឡាញ់ចំពោះសិស្សលោកគ្រូក៏សូមជូនកំណាព្យមួយឃ្លាដែលមានចំណងជើងថាទឹកចិត្តគ្រូចិត្តគ្រូព្រួយភ័យពន់ពេកត្រៃពេលចិត្តដល់ថ្ងៃសិតប្រឡងប្រឹងអត់ងងុយខំចងក្រងនៅរាល់កំរងវិញ្ញាសាដើម្បីឲ្យសិស្សងាយស្រួលចាំរាល់ថ្ងៃខែឆ្នាំលេខអក្សរាបំណងឲ្យសិស្សមានប្រាជ្ញាហត់នឿយយ៉ាងណាក៏មិនស្ដីលោកចូលដល់ថ្ងៃសិស្សប្រឡងគ្រូខំបន់ផ្សងអស់អវ័យអវ័យវត្ថុស័ក្តិសិទ្ធិក្នុងផែនដីជួយលើករាសីសិស្សខ្ញុំផងឥឡូវពីថ្ងៃបញ្ចប់ហើយចិត្តលោកពុំស្មើនៅបន់ផ្សងឲ្យសិស្សខ្ញុំជាប់ដូចបំណងដែលពួកគេប៉ងគ្រប់គ្នាគ្រូសូមជូនពរពីចម្ងាយឲ្យសុខសប្បាយជោគជ័យយាទទួលលទ្ធផលល្អគ្រប់គ្នានេះហើយគឺជាទឹកចិត្តគ្រូ